បសួរពុកម៉ែបងប្អូនប្រជាកសិករជាទីរាប់អានសូមស្វាគមន៍មកកាន់ Channel Start Business KH ដែលថ្ងៃនេះផងដែរខ្ញុំលើកយកនៅបច្ចេកទេសនៅក្នុងការដាំដុះដំណាំផ្សិតចំបើងចង់ដឹងថាវិធីក្នុងការដាំដុះក៏ដូចជាការថែទាំយ៉ាងដូចម្ដេចសូមទៅតាមដានវីដេអូនេះជាមួយខ្ញុំទាំងអស់គ្នាចំណុចទី1ការរៀបចំរងផ្សិតចំបើងប្រភេទដីដែលអាចដាំដុះផ្សិតចំបើងបានគឺជាប្រភេទដីដែលមានជីវជាតិល្អនិងសម្បូរទៅដោយសារធាតុមីក្រូសរីរាង្គមានជីកំប៉ុស្តមានជាតិកបងដែលផ្សិតអាចយកទៅចិញ្ចឹមដើមឲ្យរីកធំធាត់បានល្អនិងធ្វើឲ្យផលនិងផលិតផ្សិតទទួលបានច្រើនដើម្បីបង្កើនចំណូលឲ្យកាន់តែខ្ពស់ថែមទៀតគួរត្រួតពិនិត្យទៅលើផ្ទៃដីឲ្យបានជាមុនប្រសិនបើដីនោះមានសារធាតុជាតិអាស៊ីតក្នុងកម្រិតច្រើនវាអាចធ្វើឲ្យសរសៃផ្សិតចាប់គ្នាជាដុំផ្សិតតូចតូចផ្ទុយទៅវិញបើដីនោះមានជាតិកបងខ្លាំងពេកគឺវាធ្វើឲ្យផ្សិតក្រិននិងការលូតលាស់ធំធាត់យឺតពោលគឺផ្សិតដុះមកតូចតូចការដាក់ជីបន្ថែមនៅក្នុងការធ្វើផលិតកម្មមណ្ឌលផ្សិតចំបើងនេះអាចធ្វើតាមវិធីមួយទៀតគឺក្រោយពីមណ្ឌលផ្សិតរួចហើយគេត្រូវយកជីកំប៉ុស្តមកដាក់ជុំវិញចំណាយពីរងប្រហែល3តឹកដោយកាប់ជ្រុំលើដីនោះឲ្យបានជ្រៅពី1តឹកទៅ1តឹកកន្លះចំណុចទី2ទីកន្លែងដែលត្រូវមណ្ឌលផ្សិតយើងអាចមណ្ឌលផ្សិតចំបើងនៅលើទីវាលដូចជាវាលស្រែក្រោមម្លប់ឈើទៅតាមការនិយមរបស់កសិករអ្នកចាប់អារម្មណ៍ប្រសិនបើកន្លែងមានអាកាសធាតុត្រជាក់កសិករអាចធ្វើការមណ្ឌលផ្សិតចំបើងនៅលើទីវាលនិងមានម្លប់តិចតួបំផុតព្រោះពន្លឺថ្ងៃជួយផ្ដល់កម្ដៅដល់រោមផ្សិតនិងធ្វើឲ្យផ្សិតអាចលូតលាស់បានល្អដោយការស្រូបយកកម្ដៅថ្ងៃបានគ្រប់គ្រាន់ចំណែករដូវក្រោយគួរធ្វើការមណ្ឌលផ្សិតចំបើងនៅក្រោមទីម្លប់ធ្វើដំបូលដើម្បីកាត់បន្ថយកម្ដៅព្រះខ្លាំងដែលអាចធ្វើឲ្យពពួកផ្សិតអាចងាយខូចដែរចំណុចទី3ការរៀបចំធ្វើរោមផ្សិតចំបើងការរៀបចំធ្វើរងផ្សិតចំបើងមានលក្ខណៈដូចគ្នាទៅនឹងការរៀបចំធ្វើរងដំណាំបន្លែដែរកសិករអាចកាប់បំផុសដីឲ្យទៅជាដុំតូចៗនិងត្រឡប់ដីបើដីរៀបអាចជម្រះស្មៅកាប់ដីជម្រៅពី10ទៅ20សង់ទីម៉ែត្រទទឹង50ទៅ60សង់ទីម៉ែត្របណ្ដាយរងពី5ទៅ10ម៉ែត្រតាមចំណូលចិត្តរបស់កសិករអ្នកផលិតនៅក្នុងករណីប្រសិនបើដីនៅសើមត្រូវហាលដីនោះទុកក្នុងរយៈពេលពី3ទៅ4ថ្ងៃប្រសិនបើដីស្ងួតកសិករមិនចាំបាច់ហាលដីនោះទេចំណុចទី4ការជ្រើសរើសយកចំបើងនិងជញ្ជ្រាំងស្រូវចំបើងជញ្ជ្រាំងដែលត្រូវយកមកបណ្ដុះផ្សិតចំបើងគឺថាចំពោះចំបើងត្រូវយកចំបើងណាដែលមានដើមធ្លោះនិងធំធំល្អចំពោះជញ្ជ្រាំងត្រូវដកយកទាំងឫសជាប់ដីបន្តិចបន្តួចទៅល្អបើពិបាកដកគេអាចជ្រូតក៏បានដែរចំពោះជញ្ជ្រាំងស្រូវដើមដំណើបមានន័យថាយកជញ្ជ្រាំងស្រូវដំណើបប្រហែលមួយរងនេះអាចផ្ដល់នៅទិន្នផលខ្ពស់និងប្រសើរជាងជញ្ជ្រាំងស្រូវខ្សាយត្រូវជ្រូតច្រងជាកណ្ដាប់ទំហំប៉ុនផ្លូវដើម្បីងាយស្រួលយើងលើកដាក់
ត្រាំក្នុងទឹករៀបចំធ្វើរោមផ្សិតនិងការបណ្ដុះចំណុចទី5ការយកចំបើងចិញ្ច្រាំងទៅប្រើប្រាស់ចំបើងឬចិញ្ច្រាំងត្រូវយកទៅត្រាំឬជ្រលក់ទឹកឲ្យទន់ល្អមុននឹងយកទៅរៀបជារោមត្រូវចងជាកណ្ដាប់ឲ្យបានជាប់យើងអាចយកទៅត្រាំក្នុងទឹកបឹងត្រពាំងធ្លុកដែលមានទឹកល្អមិនស្អុយបើគ្មានបឹងត្រពាំងធ្លុកយើងត្រាំនឹងពាងអានជ្រលក់ក្នុងពាងក៏បានចំណុចទី6ទឹកដែលត្រូវត្រាំជ្រលក់ចំបើងចិញ្ច្រាំងទឹកដែលប្រើសម្រាប់ត្រាំចំបើងចិញ្ច្រាំងនោះត្រូវស្អាតថ្លាល្អមិនស្អុយមិនមានជាតិសាប៊ូកាកប្រេងបើមានទឹកដក់ដូចជាប្រឡាយធ្លុកត្រពាំងបឹងស្រះដែលត្រូវយកចំបើងទៅត្រាំប្រយ័ត្នកុំត្រាំនៅក្នុងទឹកស្អុយដាច់ខាតបើត្រាំចំបើងរយៈពេលមួយយប់ទើបល្អងាយស្រួលដល់យើងសម្រាប់កម្លាំងខ្លះនៅក្នុងការមូរជាដុំជាដុំជាវិញត្រាំចំបើងក្នុងទឹកហូរបណ្ដាលឲ្យចំបើងសោះជីវជាតិចំណុចទី7ការយកចំបើងត្រាំរួចទៅរៀបជារោមក្រោយពីត្រាំចំបើងចិញ្ច្រាំងមួយយប់ហើយគេត្រូវស្រង់យកទៅរៀបលើរោមដែលគេត្រៀមរួចជាស្រេចត្រូវមូរឲ្យសំជារោមដោយជន់ឲ្យហាប់នៅលើរោមដែលមានទទឹង5ទៅ6ទឹកបណ្ដោយពី5ទៅ10ម៉ែត្រសូមបញ្ជាក់ថាមុននឹងយកចំបើងទៅមូរគេត្រូវបោះបង្គោលចំនួន2ទៅ3នៅខាងក្បាលរោងនិងចុងរោងគឺទៅតាមប្រវែងកណ្ដាប់ចំបើងជញ្ជ្រាំងដែលគេតម្រូវស្រាប់ទើបគេមូរហើយរៀបតាមបណ្ដោយរោងដោយដាក់គោលចំបើងជញ្ជ្រាំងទៅតាមទិសស្របគ្នាឃ្លាតពីជើងរោងចូលទៅក្នុងរោងប្រវែងទឹកចង់បានប៉ុន្មានជាន់ឬសើគឺអាស្រ័យទៅតាមសេចក្តីត្រូវការចង់បានរបស់អ្នកមនុស្សចំណុចទី8ការឲ្យមេស្ពណ៌ក្រោយពីមូរចំបើងជាន់នៅលើរោងហើយគេត្រូវយកមេផ្សិតចំបើងមកបំបែកឲ្យសពនៅក្នុងចានកញ្ជើស្អាតផ្សំជាមួយកន្ទក់1ភាគ3នៃមេផ្សិតគឺមានផ្សិត3កញ្ចប់លាយជាមួយកន្ទក់1កញ្ចប់រួយពីលើរោងដើម្បីបន្ថែមអាហារនិងជួយបង្កើនការរីកធំធាត់ដល់ផ្សិតនៅក្នុងដំណាក់កាលផ្សិតចាប់ផ្ដើមដុះចំណុចទី9ការឲ្យមេផ្សិតនៅលើរោងត្រូវរួយដាក់មេផ្សិតឲ្យឃ្លាតពីគល់ចំបើងប្រហែល2កន្លះទឹកទៅ1ទឹកពេលដាក់មេផ្សិតរួចគឺមានន័យថាគេបានធ្វើការបណ្ដុះផ្សិតរួចហើយនៅជាន់សាទី1ជាន់លើកទី2និងលើកទី3ទី4ទី5ក៏ធ្វើដូចលើកទី1ដែរតែជាន់ក្រោយបំផុតត្រូវរួយមេផ្សិតឲ្យរួយពីពេញរោងតែម្ដងចំណុចទី10អត្រាមេផ្សិតដែលត្រូវប្រើរោងប្រវែង4ទៅ5ម៉ែត្រប្រើមេផ្សិត2ទៅ3កញ្ចប់ដោយរួយឲ្យបានស្រុតសំស្របនឹងស្មារតីល្អព្រមទាំងប្រើសារធាតុមួយចំនួនជំនួយនិងបង្កើនសមត្ថភាពនៃការលូតលាស់របស់មេផ្សិតដូចជាចុងអង្ករឬកន្ទក់ក៏បានដោយប្រើនៅបរិមាណត្រឹមតែមួយកំប៉ុងក្នុងមួយរោងផ្សិតចំបើង11ការមើលថែទាំរោងមនុស្សផ្សិតចំបើងក្រោយពីការធ្វើការបណ្ដុះរួចហើយត្រូវទុករយៈពេល2ទៅ3ថ្ងៃដើម្បី
ឲ្យកំទេចចំបើងដែលលូតចេញមកនោះគឺឲ្យវាស្ងួតត្រូវយកចំបើងស្ងួតមកក្របពីលើតិចតិចហើយដុតចំបើងនោះពេលដុតត្រូវប្រើចំបើងមកពង្រាយនិងដុតភ្លើងឲ្យឆ្លងតគ្នាឆេះបានសពល្អចាំពន្លត់ភ្លើងនៅកន្លែងណាដែលឆេះរៀលចូលទៅក្នុងរងជ្រៅពេកចំណុចទី12ហេតុផលនៃការដុតការដុតរងផ្សិតគឺដើម្បីបំផ្លាញកំទេចចំបើងដែលយើងមិនត្រូវការព្រោះកំទេចចំបើងដែលលូតចេញមកនោះធ្វើឲ្យពិបាកក្នុងការបិទផ្សិតនិងងំឲ្យយើងពិបាកសម្លឹងរកមើលផ្សិតតាមធម្មតាផ្សិតតែងតែដុះនៅផ្នែកខាងក្នុងជ្រៅនៃរងយ៉ាងទៀតភាគច្រើននៃផ្ទៃដីតែងតែមានជាតិអាស៊ីតផេះចំបើងដែលមានជាតិប្រៃអាចជួយបង្ក្រាបជាតិអាស៊ីតនោះឲ្យផ្សិតនៅក្នុងលំដាប់ដែលផ្សិតត្រូវការ3បច្ច័យល្អនៃការដុតរងមនុស្សផ្សិតនៅក្នុងការបណ្ដុះផ្សិតចំបើងនេះការដុតតែងតែផ្ដល់ផលល្អជាងការមិនដុតពេលដុតរួចត្រូវពន្លត់ភ្លើងហើយត្រូវយកផេះនោះចេញខ្លះសឹមស្រោចទឹកឲ្យជោគដើម្បីដោះស្រាយបញ្ហាជាតិក្បងគឺបន្ថយជាតិប្រៃត្រូវយកចំបើងមកក្របឲ្យជិតដើម្បីកុំឲ្យប៉ះខ្យល់និងកម្ដៅខ្លាំងពេកចំណុចទី14ការបេះផលផ្សិតចាប់ពីថ្ងៃបណ្ដុះផ្សិតដល់ថ្ងៃទី6សរសៃផ្សិតចាប់ផ្ដើមដុះរួមគ្នាជាដើមតូចៗពេលនោះត្រូវការថែទាំដោយប្រុងប្រយ័ត្នចំពោះកម្ដៅនិងខ្យល់ខ្លាំងពេកពេលថ្ងៃត្រូវមានកម្ដៅខ្ពស់ជាង32អង្សាសេត្រូវស្រោចទឹកមួយថ្ងៃ3ដងលើចំបើងដែលក្របថ្ងៃទី7ទី8ត្រូវថែរក្សាដូចថ្ងៃទី6ដែរថ្ងៃទី9ទី10 11 12ផ្សិតធំខ្លះខ្លះអាចដកបានហើយថ្ងៃទី13 14 15ផ្សិតនឹងធំទូទាំងរងពេលដកផ្សិតគេនិយមដកពេលយប់ព្រឹកព្រលឹមគេមិននិយមដកផ្សិតពេលថ្ងៃទេព្រោះកម្ដៅថ្ងៃខ្លាំងអាចធ្វើឲ្យផ្សិតចាប់ឆាប់ស្ងួតរហ័សនិងនាំឲ្យពន្លកផ្សិតស្វិតខូចបានដែរងាយចំណុចទី15សំណល់ពីផលិតកម្មផ្សិតចំបើងសំណល់ចំបើងក្រោយពីមិនរកផ្សិតរួចគេនឹងអាចយកទៅដាក់សម្រាប់ការដាំជែកដូងជាជីកំប៉ុស្តព្រោះចំបើងដែលនៅសល់ពីមិនរកផ្សិតនេះវាមានវារលួយមិនអាចយកទៅធ្វើអ្វីទៀតបានឡើយសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនានៅវីដេអូនេះកុំភ្លេចជួយចុច Subscribe Channel របស់ស្ថានវិស័យ KM មានមួយផងដើម្បីទទួលបានវីដេអូជំនាញថ្មីថ្មីសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ